ជំរាបសួរបងបងទាំងអស់គ្នាសុខសប្បាយជាទេបងបងចាបងថ្ងៃនេះអ្នកលក់សុំ review ជាមួយនឹងប្រភេទត្បូងទទឹមឆៅ3គ្រាប់បងណាចាសម្រាប់ទទឹមឆៅ3គ្រាប់នេះទម្ងន់របស់គេ1ក្រាត65បងអឺគ្រាប់តូចជាងគេនេះគឺទម្ងន់របស់គេ45សតាង55សតាងនិង65សតាងបងបងសម្រាប់3គ្រាប់នេះទឹកស្អាតខ្លាំងមែនតើបងសម្រាប់3គ្រាប់នេះនិយាយរួមទៅគឺទឹកពណ៌ដូចគ្នាណាបងណាបងបងអាច select យកធ្វើជាក្បាលបតោងឬក៏ធ្វើជាចិញ្ចៀនឡោមកូនពេជ្រអីបានណាបងចានិយាយរួមទៅអានេះឆ្នៃមកគឺប្រភេទឆ្នៃឆៅបងហើយយើងរើសមកបានតែ3គ្រាប់ហ្នឹងដែលទឹកវាដូចគ្នាអញ្ចឹងណាបងចាជាក់ស្ដែងដែលបងបានឃើញអញ្ចឹងគឺភ្លើងវាស្អាតមែនតែនចាពណ៌របស់គេក៏ស្អាតភ្លើងក៏ស្អាតដែរណាបងណាហើយសម្រាប់តម្លៃរបស់គេ3គ្រាប់នេះតម្លៃ380បងណាចាអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់គិតជូនបងតម្លៃត្រឹមតែ350ដុល្លារទេសម្រាប់3គ្រាប់នេះសម្រាប់បងបងដែលស្រឡាញ់ណាបងណាចាអាច chat ចូល page បានមកគ្រាប់ធ្វើចិញ្ចៀនមកគ្រាប់ធ្វើបតោងចាហើយសម្រាប់មកគ្រាប់ទៀតយើងអាចធ្វើជាលក្ខណៈពីរគ្រាប់នេះយើងធ្វើជាចិញ្ចៀនជ្រោះគ្នាក៏បានដែរអានេះយើងធ្វើជាបតោងណាបងចាស្អាតបងអញ្ចឹងសម្រាប់បងបងដែលចង់បានជាមួយនឹងប្រភេទទទឹមឆៅ3គ្រាប់នេះអាចចូល chat បានណាបងណាចាអរគុណច្រើនបងបងជួបគ្នាវីដេអូក្រោយៗទៀតបងណាចា។